សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមានពាក្យថ្មីមួយប្រហែលជាគ្នាយើងធ្លាប់ស្គាល់ដែរហើយ Python ពាក្យ Python យើងនិយាយពីការអានសិនអ្នកខ្លះគាត់អាន Python ប៉ុន្តែខ្ញុំភាគច្រើនខ្ញុំអាន Python ដូចតែឲ្យខ្ញុំមើលវីដេអូគេបរិញ្ញាណាគេអាន Python អញ្ចឹងខ្ញុំអាន Python តាមគេហើយណាតែខ្មែរយើងគុនសិស្សខ្មែរយើងភាគច្រើនគាត់អាន Python អញ្ចឹងមួយណាក៏បានដែរមែនតើទៅអានមួយណាដែលយើងស្រួលអានវាទៅអូខេអញ្ចឹង Python ឬក៏ Python អូខេ that's it yeah បើសិនយើងវាយនៅក្នុង Google ហើយចុចពាក្យ image យើងនឹងឃើញរូបមួយនេះ Pythonមែនតើ Python គឺសំដៅទៅលើសត្វពស់សត្វពស់សត្វពស់ណាហើយបើសិនជាយើង scroll មើលបន្តិចយើងនឹងឃើញរូបនេះមួយដែរមែនតើវាជាសត្វពស់ដែរប៉ុន្តែវាជា logo logo តើ logo logo ស្អី yes វាគឺជា logo របស់ programming language មួយដែលមានឈ្មោះថា Python ហ្នឹងឯងណាហើយយើងមានប្រធានបទ2ដែលនឹងជជែកគ្នាទី1តើ Python នឹងជាអី What is Python and 2 Python version គឺជាកំណែរបស់ Python តើវាមានប្រមាណកំណែហើយតើវា out of date នឹងប្រមាណដងហើយចង់និយាយអញ្ចឹងណាវាមាន version 1 2 3 4 5 6 7ឬក៏10អញ្ចឹងយើងនឹងមើលជាមួយគ្នាអូខេឥឡូវយើងមើលដំបូងតើមុននឹងយើងចូលថាទៅនិយាយគ្នាថាតើ Python នឹងជាអីយើងមើលថា Python នឹងប្រើនៅកន្លែងណាខ្លះណាវាមែនតើគឺប្រើទូលំទូលាយមែនតើក្រុមហ៊ុនយក្សធំធំគឺប្រើ Python នឹងដូចជា Google NASA CIA ឬក៏ Disney គឺសុទ្ធតែប្រើ Python ជា programming language របស់វាណាគេប្រើវាធ្វើអីគេខ្លះ Python គឺអាចប្រើបានច្រើនរឿងណាគេអាចប្រើវាជា web programming, project scripting, scientific computing and artificial intelligence អពាកទាំងអស់នេះគឺសារពាក្យបច្ចេកទេសនៅក្នុង IT នៅក្នុង programming web programming តើតើនឹងការ build application នៅលើ web ឬអីយ៉ាងទៅ scripting តើតើនឹងយើងទៅសរសេរ script នៅវិក្រយយើង have back ends ហើយ scientific computing តើតោងនឹងដូច data analysis តើតោងនឹងវិភាគទិន្នន័យវិភាគអីដែលយើងប្រើ Python ឲ្យជួយធ្វើយើងហើយ artificial intelligence ឧទាហរណ៍ដូចអានេះយើងបបប្រែថាបញ្ញាឆ្លាតវៃណាដែលថ្មីថ្មីហ្នឹងគឺ popular មែនតើដូច Sophia ដូចអីហ្នឹងគឺជា part មួយនៃ artificial intelligence ហើយ Python ក៏អាចមានសមត្ថភាពឲ្យយើងធ្វើនៅរឿងទាំងអស់នោះបាននិយាយទៅ Python សឹងតែយើងអាចប្រើធ្វើអីក៏បានដែរណាឲ្យតែយើងចេះប្រើវាទៅអូខេតោះឥឡូវនិយមន័យរបស់ Python គឺ claim មែនតើយើងអាចឲ្យនិយមន័យថាវាជា high level programming language សិក្សា high level programming language នឹងដូចតែ Python គឺយើងអាចគឺ save វាហើយ run វានៅក្នុង interpreter របស់វានៅក្នុងយើងហៅ IDE របស់វា
save ភ្លាមរ៉ាន់ភ្លាមបានហ្មងមើលឃើញហ្មងថាយើងទៅ save ហ្នឹងវាចេញលទ្ធផលមិនមែនគឺយើងអាចឃើញភ្លាមភ្លាមហើយយើងនឹងឯងតេតតនឹងអាហ្នឹងគឺអត់មាន compile ទេអត់មានត្រូវចុចយើងទៅ save ហើយយើងចុច compile ហើយទើបយើងរ៉ាន់ programming language មួយចំនួនគឺតម្រូវឲ្យយើង compile វាសិនទៅ save វាហើយចុច compile ហើយវា compile ជា package មួយហើយទើបយើងអាចរ៉ាន់ថាតើវាចេញលទ្ធផលមកមិនអីមិនអញ្ចឹង Python គឺវាលឿនវាអត់ចាំបាច់ compile ខាតពេលទេគាត់ទៅ save ភ្លាមតែមើលថាវាចេញស្អីចេញស្អីមកភ្លាមបានតែម្ដងណាអញ្ចឹងយើងកន្លែងនេះយើងវាបញ្ជាក់ថាវាជា high level programming language ណាវាគេអាចបែងចែក programming language តទៅនឹង low high អញ្ចឹងទៅ low ហ្នឹងវាអាចថាវាជិតទៅ machine វាជិតទៅ machine វាស្និទ្ធជាមួយ machine ប៉ុន្តែវាពិបាកក្នុងការប្រើប្រាស់ក្នុងការសរសេរក្នុងការរៀនអញ្ចឹងទៅអញ្ចឹងពួកយើងថ្មីថ្មីចំពោះ programming language ប្រើ Python គឺងាយស្រួលមែនតើខ្ញុំក៏ថ្មីជាមួយវាដែរអញ្ចឹងខ្ញុំជួយចាត់វាមែនតើសេឲ្យ run មកបានភ្លាមតែម្ដងអូខេឥឡូវខ្ញុំបញ្ចូលពី interpreter interpreter នឹងគឺជាកម្មវិធីមួយ is a program that runs script written in the interpreted language such as Python ក្រោយបានន័យថាវាមែនតើភាសាដែលយើងប្រើក្នុងការសរសេរវាគឺងាយស្រួលស្ងតែដូចអានភាសាអង់គ្លេសអញ្ចឹងពេលយើងសរសេរ Python ហ្នឹងណាឧទាហរណ៍ print អញ្ចឹង print ណា print គឺបង្ហាញចេញមក1 + 1 2 + 2ពេលយើងតាំងអញ្ញាតឯង x ស្មើ1 x ស្មើ2អញ្ចឹងវាងាយស្រួលអត់ចាំបាច់ត្រូវចាំកូដវាច្រើនម៉ែនេះណាវាកាត់បន្ថយការប្រើប្រាស់កូដបានច្រើនបើប្រៀបធៀបជាមួយនឹង programming language ផ្សេងៗទៀតឥឡូវយើងនិយាយពី version របស់ Python វិញ Python តាំងពីចេញមកគឺវាមានច្រើន version ណាស់ណារាប់ខ្ញុំអត់បានរាប់ទេប៉ុន្តែវាច្រើនគ្រាន់តែយើងបែងចែកវាជា3ចំនួនធំធំចំនួនទី1ទី2ហើយនិងទី3នៅក្នុងចំនួនទី1នោះយើងឃើញអក្សរ x គឺវាអាចមានច្រើនចំនួនទី2ក៏មានច្រើនដែរមាន 2.1.2.3.4.5 អញ្ចឹងទៅ3ក៏អញ្ចឹងដែរចំនួនទី3មាន 1.2.3 ឥឡូវដូចដល់ .7 អាច .7 ហើយមានកតុយទៀត 3.7.1 អញ្ចឹងទៅអញ្ចឹងវាច្រើនប៉ុន្តែយើងបែងចែកវាទៅជាចំនួនណាអញ្ចឹងយើងមានversion 1 python 1 python 2 and python 3រងថ្ងៃគឺយើងដល់ python 3ហើយ python 1 python 2ហ្នឹងគឺវានៅតែមានអញ្ចឹងប៉ុន្តែតកតងនឹងការ support តកតងនឹង community តកតងការប្រើប្រាស់គេចាប់ដើមកាត់ថយវាដោយសារតែនិយាយទៅ programming language ដើម្បីឲ្យវា modern យើងត្រូវការ communitybើសិនជាអត់ community យើងប្រើទៅវាពិបាកដូចរបៀបមិនទៅយើងប្រើតែឯងណាអញ្ចឹងមានបញ្ហាអីរៀងពិបាករកដំណោះស្រាយតិចជំនាន់ទី1 Python 1ហ្នឹងបើមែនទែនគេជប់ប្រើជំនាន់ទី2គេនៅប្រើច្រើនដោយសារតែសមត្ថភាពរបស់វាក្នុងការធ្វើការគឺវាទលំទលាយវាធ្វើបានរួងច្រើនជាង Python 3
ប៉ុន្តែ Python 3គឺគេចាប់ផ្ដើមប្រើវាច្រើនទៅច្រើនទៅបើសិនជា compare ជាមួយនឹង version 2 Python 2ហ្នឹងវាអាចថាអាចច្រើនជាងហ្នឹងអញ្ចឹងអនាគតគឺ Python 2ហ្នឹងក៏ត្រូវបានគេកវាត់ចោលដែរគេនឹងប្រើ Python 3បាទនេះក៏បញ្ជាក់ថានៅក្នុងមួយចំនួនមួយចំនួនហ្នឹងបែងចែកទៅជា version ទូចទូចទៀតណាអូខេអញ្ចឹងតើតើការប្រើប្រាស់សូមប្រើប្រាស់ Python 3ទៅហើយយើងរៀននេះគឺរៀននៅក្នុង Python 3ហើយព្រោះ Python 3គឺគេតនីណាសូមតនីថាវានឹងធ្វើការទៅថ្ងៃមុខទៀតអញ្ចឹងបើសិនជា project នៅក្នុង Python 2 Python 1នេះអាច convert ឬក៏យើងអាចសរសេរ Python 3ទៅវា work ជាមួយគ្នាបានជាឥឡូវនេះគឺគេប្រើ Python 2 និង Python 3ហើយវគ្គនេះគឺយើងនឹងរៀន Python 3ហើយបើសិនយើងចង់ switch ទៅ Python 2 Python 1ក៏អត់អីដែរប៉ុន្តែខ្ញុំអត់ switch ទេខ្ញុំនៅនឹង Python 3ហើយ Python ក៏វាមាន version របស់វាច្រើនដែរហើយនៅក្នុងនេះគឺយើងប្រើ Python 1ដែលយើងហៅ C Python we popular យ៉ាងគេអូខេឥឡូវយើងមានសំណួរទុចមួយដែលយើងអាចពឹងរឹងចំណេះដឹងយើងព្រោះ topic យើងឯហ្នឹងគឺអស់ហើយ what is python and python version យើងបានជជែកគ្នាហើយណា python is a high level programming language ហើយ python មាន3 version version 1 version 2 and version 3ព្រោះយើងអាចនិយាយថា Python 1, Python 2 ហើយនិង Python 3តើឡើយចូលសំណួរទី1គេសួរថា Python is តើ Python គឺជាអីឥឡូវយើងមាន3ជម្រើសទី1 programming language ទី2 development environment ហើយទី3 នោះ set of editing tool programming language គឺជាភាសាសរសេរកូដ development environment កន្លែងដែលយើងធ្វើការអភិវឌ្ឍបានន័យថាកន្លែងដែលយើងសរសេរ program សរសេរអញ្ចឹងណាហើយទី3នោះគឺជាឧបករណ៍ដែលយើងប្រើដើម្បីធ្វើការកែឬក៏សរសេរអូខេអញ្ចឹងចម្លើយគឺជម្រើសទី1គឺវាជា programming languageសំណួរទី2 which of these statements is true តើប្រយោគមួយណាដែលវាត្រឹមត្រូវគឺមាន3ប្រយោគដែរ Python code must be always compiled កូដរបស់ Python ហ្នឹងគឺតើតើយើង compile វាសិនផ្គុំវាសិនណា compile ហ្នឹងគឺតើវាដូចផ្គុំដូចចាប់វាបញ្ចូលគ្នាឲ្យទៅជាងាយអានបានហ្នឹងយើងហៅ compile ហើយទី2 Python 1.7 is the most widely used version now Python គេថា Python 1.7 ហ្នឹងគឺជា Python ដែលគេប្រើប្រាស់យ៉ាងពេញនិយមកន្លែងនេះដូចជាមិនត្រឹមត្រូវទេព្រោះ Python 1គឺយើងចុះប្រើហើយឥឡូវហ្នឹងប្រើតែ Python 2 Python 3ទេហើយទី3 C Python is an implementation of Python C Python គឺជា
ការអនុវត្តមួយនៃ Python បានវាជាផ្នែកមួយនៃ Python ដែរជាបំណែកមួយនៃ Python តែមួយណាត្រឹមត្រូវសង្ឃឹមថាអ្នកទាំងអស់គ្នាយល់ត្រូវគឺទី3គឺជាប្រយោគដែលត្រឹមត្រូវប្រយោគពីរខាងលើគឺមិនត្រឹមត្រូវទេដោយសារតែ Python យើងអត់ធ្វើការ compile ទេគឺយើងសរសេរព្រមយើងអាច run ព្រមតែម្ដងហើយទី2នោះគឺ Python 1គឺយើងជួប file ហើយអូខេអញ្ចឹងយើងបានបញ្ចប់នៅវីដេអូទី1នេះដោយជោគជ័យហើយនៅវីដេអូទី2យើងនឹងរៀនសរសេរ program យើងតំបោ maybe hello world program អូខេជួបគ្នានៅវីដេអូក្រោយ